ៀបចងក្នាមសៀងហើយបងប្អូនណាដៃយើងឃើញទេប្រឹបប្រឹបបងមើលបងប្អូនមើលរៀបចងឃើញទេកាន់ចឹងមកប្រឹបប្រឹបបាទចាប់វាជាប់ចឹងមកឃើញទេបងប្អូនមេដៃយើងសង្កត់កាត់នេះឃើញទេខ្សែយើងដាក់អញ្ចេះមកបញ្ជាក់ហើយបងប្អូនណាខ្សែនេះអត់លក់ទេក្ដាមនេះគេអត់ថ្លឹងទេបងប្អូនចឹងយើងចងវា2ជាន់នឹងមកបាទហើយវត្តវាមកអញ្ចេះឃើញទេបងប្អូនណាហើយយើងវិញវាមកអញ្ចេះណៃគេតកៅនោះវិញទៅឃើញទេកំពួតវាចឹងមកបងប្អូនណាចងវាក្រឹបបាទអានឹងគេហៅថារបៀបចងក្ដាមសៀងហើយឃើញទេបងប្អូន